បានសួស្តីបងប្អូនពេលល្ងាចរាត្រីពេលល្ងាចបាទរៀងតិចបន្តិចក្តៅហ่ะបាទថតសម្រាប់ប្រៃភ្នំដំងមកផ្ទះម្ដងថតដំងអាតមានទូរស័ព្ទកាមេរ៉ាទាញពីកប៉ោថតគឹបថ្ងៃនេះខ្ញុំមកមើលបងថ្លៃខ្ញុំគាត់បាច់ជីតលងផងនោះឥឡូវខ្ញុំមកសម្រាប់នៅនេះក្តៅពេកបងប្អូនបាទតោះបាទម្រងបោយប្រពន្ធគាត់មកបាចដែរគាត់ខ្លាចច្រឡំគ្នាអញ្ចឹងណាច្រឡំបាចបាចជន់គ្នាអស់ជីជីថ្លៃហ្មងមកក៏រងលេង6 10ម៉ឺនឯនោះក៏មិនទៅ10ម៉ឺនសោះជីឡើងឡើងដល់ហើយហើយតលងលក់បានដូចជាមិនថ្លៃថោកដែរតលងបាទយើងកិនទៅបាទស្រស់ថោកជាងទៅទៀតយើងហត់ណាបងប្អូនបើដល់ធ្វើមកជីវភាពយើងដល់សុខស្រែចំការតែប៉ុណ្ណឹងបងធ្វើអត់តែប្រឹងធ្វើចេះបានលុយតបកូនរៀនបនទៀនការអញ្ចឹងណាបាទតំបន់ភ្នំឲ្យវាស្អាតទៅទៀតខ្ញុំឃើញភ្នំឲ្យស្អាតទៀតណាបងប្អូនណាភ្នំស្អាតណាបាទគេអភិវឌ្ឍលើភ្នំនឹងជាតំបន់ទីចររមណីយដ្ឋាននឹងយ៉ាងណាទេយើងចេះសម័យតម្រូវឆ្នាំណាទេបាទដល់តែប្រមាណ100ម៉ែត្រទេភ្នំនេះបានមកតលឡើងបាទតោះមកបងប្អូនមកកាត់បាយទៀមត្រឹមហ្នឹងណាបងប្អូនចង់អស់មកក្រុងហ្នឹងណាទៅបានបន្តិចណាបាទមកជីទៅបានបន្តិចទៅចនៅនេះបងប្អូននៅដីនៅចំនៅប្រមាណចាហៀងដីទៀតនេះជាហៀងចំការទៀតនៅអស់ប្រមាណក្រុងទៅប៉ុណ្ណឹងចោលមកក្រុងបារាទឹមបានប្រមាណម៉ែត្រហ្នឹងបាទទឹមបានប្រមាណម៉ែត្រហ្នឹងចង់អស់មកក្រុងបារាទឹមបងប្អូនគិតអីឥឡូវហើយនេះចំការគេកាលនេះគេដាំអាហ្នឹងត្រូវជាបងប្អូនខាងឪពុកខ្ញុំដែរបាទចំការខាងនេះបាទឥឡូវគាត់ដាំតាំងពីខែណាឥឡូវទលោកអត់អីដែរអត់ងាប់ដែរប៉ុន្តែទលោកខ្លះងាប់តែលួចដើមមកបងប្អូនវាក្តៅពេកអត់ភ្លៀងបាទនេះតលើងទៀតដាំបានលាស់ប៉ុណ្នេះនេះតលោកអ្នកបងប្អូននេះបាទនេះដើមតលោកណាអាចាបាទបាទឥឡូវបានប៉ុណ្ណឹងបើសិនជាភ្លៀងមកត្រូវប៉ាន់គេបាទគេបានដាំតលោកបានអីចឹងណាបាទក្តៅនោះក្តៅតែអីឆ្ងល់តែអីបើក្តៅចាំបាច់ទៅធ្វើអីទៅចាំចង់ដើរលេងចាំការចឹងមកធ្វើម៉េចដើមបើគាត់បាជីអញ្ចឹងណានៅផ្ទះខ្ញុំនំៗកណ្ដោះផ្ទះបងប្អូនប្រជាពលរដ្ឋនំៗកណ្ដោះនៅតំបន់នេះបងប្អូនគឺផ្ទះប្រជាពលរដ្ឋនៅតាមចិត្តជើងជើងភ្នំទាំងអស់បាទនៅវត្តនៅខាងនោះវត្តនៅជាប់ភ្នំកណ្ដោះបាទនៅភូមិកដាលអីអញ្ចឹងណាបាទនៅខាងនោះសវិលស្រែមានភ្នំពត់ជុំវិញតំបន់នេះតែម្ដងបាទនៅបាយមកដល់កោយន់ហើយបងប្អូនចឹងมันចំណេញប្រមាណទេបងប្អូនហត់ដែរណាហត់មែនតែនមកបើថាដល់រដូវយើងដកវាកិនតលងបងបងខ្ញុំព្រោះសារខ្ញុំម្នាក់លើឆ្កោមឆ្កោមមុខលំផតអស់ហើយប៉ុន្តែធ្វើមិនតែយើងតែគេគេក៏ប្រឹងយើងក៏ប្រឹងបើមិនប្រឹងបងប្អូនឆ្កល់ហើយស្រុកយើងតែមានលុយណាបនទានការក៏ញឹកកូនក៏រៀនអញ្ចឹងណាចឹងមានតែខំបាទសម្រាប់គេដែលមានគេលំបាកបែបគេដែលមានវាសនុកគាត់ហត់តលេខខានតិចទៅវាបានលុយវាចូលលុយចូលកប៉ោចឲ្យយើងតាន់ប្រឹងដោយកម្លាំងដូចអញ្ចឹងវាខុសគ្នាដែលមានគេលំបាកបែបដែលមានយើងដាក់ក្រមបែបដាក់ក្រមតែដាក់ក្រមគ្នាលំបាកមែនតើណាបាទលំបាកគិតក៏លំបាកអីក៏លំបាកហាហូបចុកក៏មិនសូវគ្រប់គ្រាន់បរិបូរដូចគេដាក់ទីក្រុងដែរដាក់ខេត្តដែរបាទគេនៅក្រុងខុងអាណខេតនៅក្រុងគេវាសម្បូរបែបសម្បូរអាហារហូបចុកចង់ញ៉ាំអីញ៉ាំនឹងបានគេអត់ចេះខ្វះទេកន្លែងលក់អីនោះត្រីសាច់ប្លែបកាបើតែយើងនៅតាមចន្ទបតតន្ទិសជិះម៉ូតូទៅទិញរីងស្ងាយបន្តិចបាទបើតែធ្វើមិនហើយទេបើចង់នៅតំបន់ដាច់ស្រយ៉ាលពីព្រោះធ្វើមិនបើដេកជិះដូនជីតាពុកយើងវានៅអញ្ចឹងយើងធ្វើមិនបើជិះមិនមកនៅយើងបាននៅឯណាបានកន្លែងណាបើមុននេះយើងនៅលើដីគ្នាពេញទឹកពេញដីអញ្ចឹងសុំអំនៅសុំអីនៅអញ្ចឹងណាបាទឥឡូវបាយដន់ហើយបងប្អូនគាត់បាយដន់ហើយមកនៅអត់បានមកក្រុងណាបងប្អូនបាទអត់នឹងចង់អស់មកក្រុងបាត់ហ្នឹងទៅបានតិចហ្នឹងបា
kè cửa sàn nhóm này mô tà mà chà vẹ bà có hôm cơm áo bà có môn môn tân sẽ có nhóm ấy bà nhóm mà nên có môn nhóm nó tu nhập nó thông bà bồn khơi nhé hả bà mai đòn này bồn bồn này chắc ở một cái rong ấy hết tức kìa lại cậu hết tức cho nó bằng bột đây và cắt đau à bằng bột đang sắp để cắt đau tức hộp hộp nó hộp mình tên bằng hộp hộp mình bằng này đây và ta tự nộp cho mày hộp đâm bật đá cái đi à đá plát xe rồi bằng phát nó phát hộp nó hộp trôn bài hộp à tức ngay chứ đâu bà hộp à với hộp bài hay bình quý về ô hộp đá mật đọp từ sao nó phoay mà xì phoay mà chỉ tu tiết đây rồi cắt đau cái đó à bằng à xây về lơ nâng tiết nó có ดำพลาสเซปินาเยตาเนี่ยดำดำนะโกนโกนพักดับชุ่มหูมันแตนบ่ไม่บางบ่หน่อยว่าเต็มบานปันแหลายหนึ่งบางปนหนึ่งบ่ายปีนู่มาเต็มบานตรมแหลายหนึ่งว่าเอาง่ายต่อเทียบบางปนหน่อยបងប្អូនណាធ្វើចំការធ្វើអីយកលែបានទុកលំបាករបស់ប្រជាពលរដ្ឋបាទបងប្អូនយើងដាក់ដាំតលូមីដាំអីបាទມັນចំណេញប្រមាណទេបងប្អូនណាធ្វើធ្វើម៉េចរស់រស់កំដរជីវិតចឹងណាហើយបើសិនបានតលូបានថ្លៃដូចជាមុខរបរផ្សេងអានោះអូអែមកប៉ុន្តែធ្វើម៉េចវាទីផ្សារអញ្ចឹងបើយើងមិនលក់គឺវាអត់ចំណេញតិចតួចចឹងណាក៏ដូចខ្ញុំនិយាយចឹងគ្រាន់តែបានកូនកូនរៀនបនទៀនកាអញ្ចឹងទៅជប់លៀងអញ្ចឹងទៅបដោះឲ្យក្រៀមបក្រៀអញ្ចឹងទៅគាត់ថាចដុំចកភួនមកអីប៉ុន្តែអាគេខ្លះដែលគេមានដែលគេមានដីរបស់គេផ្ទាល់មានត្រាក់តរបស់គេផ្ទាល់អាហ្នឹងគេស្រួលវិញបងប្អូនដូចយើងអញ្ចឹងដូចបងថ្លៃខ្ញុំអញ្ចឹងគាត់ដូចគ្រួសារខ្ញុំអញ្ចឹងជួលគេបាទជួលគេជួលលើករងអីអញ្ចឹងយើងមានត្រឹមកោយន់ហើយទៅទូតតវិញក៏វាច្រើនដែរតែមិនដឹងធ្វើម៉េចអាហ្នឹងបើគេណាក់ដីច្រើនជាងនេះ5ហិកតាយវ៉ាន់10ហិកតាយវ៉ាន់គេមានត្រាក់តររបស់គេ2អញ្ចឹងជួធ្វើទៅអាហ្នឹងក្រាន់ឃើញលុយគេលុយមែនតើគេចំណេញដែរហ្នឹងបាទដូចបងថ្លៃខ្ញុំនេះគឺគាត់ជាមនុស្សណាទេបងបានត្រឹមមកបើប្រហុកវិជ្ជាកូនរៀនបត់ទៀតកាអញ្ចឹងអាហ្នឹងដូចខ្ញុំនិយាយតដែលអញ្ចឹងណាបាយដតនេះហើយប្រហុកណាចំណាយជីចំណាយចាឡើងពលកម្មពលកមកដាំតលងទៀតអាជាងបាញ់គាត់ដែរហើយចាឡើងត្រាក់តមកលើករងឲ្យជាងយើងត្រូវបាជីបាច់អីអាបាទគាត់ខ្ញុំដើរនៅវល់ហត់ដែរគាត់ធ្វើម៉េចខ្ញុំតាំងពីចូលឆ្នាំមកមិនបានដើរលេងចំការណាបិទនៅចិត្តផ្ទះវិញឡើយនៅប្រុសប្រាជាមួយភ័ក្រអីចឹងណាបងប្អូនមកលេងអីចឹងនៅប្រហែលថ្ងៃមុខលោកខ្មៅមិនទាន់បានទៅវិញទាន់ធ្វើតិការវិញបងមួយឆ្នាំបានមកស្រុកកំណើតម្ដងធ្វើម៉េចអានឹងប្រុសជីវិតនឹងការងារត្រូវអញ្ចឹងចង់មកលេងដែរនឹងស្រុកកំណើតបងប្អូនក៏ប៉ុន្តែដល់ឃ្លាវាមិនបានឈួតអស់នៅសល់ដើមបងប្អូនអានេះគេហៅថាដើមគៀបក្ដាមបងប្អូនអាចស្គាល់ដើមគៀបក្ដាមទេធ្លាប់ពោផ្លែវាជូរជួរនោះហ្នឹងបាទដាប់ហើយឡូបាយបានចិត្តបកកដាលហើយបងប្អូនបាយដល់នេះហើយបាយជីដល់នេះហើយចិត្តបានបកកដាលហើយមកភ្នំឯតាមនោះយីនៅឆើដល់ណាបងប្អូនអើយនៅឆើណាបាទនៅឆើណាគេកត់ពោបាយជីបាទនេះបាយជីចិត្តដល់ដើមគៀបក្ដាមនេះបងប្អូនចិត្តដល់ដើមគៀបក្ដាមនេះបាយតដើមគៀបក្ដាមនេះនេះយើងបាយទៅបានប៉ុណ្្នឹងឯងបងប្អូនហើយជីយើងចិត្តអស់មួយក្រុកហ្នឹងហើយនៅសល់ប្រហែលនឹងទៅបានកលាស់តានេះបាទទៅបាយបានប៉ុណ្្នឹងហ្នឹងបងប្អូនបា
បងប្អូនឃើញដើមថ្នោតដែលក្លៀនទឹកថ្នោតទេទឹកថ្នោតប្អែមក៏ពេលខ្ញុំនៅតូចតូចធ្លាប់ហូបបងក៏ធ្វើឆ្ងាញ់បងប្អូនចដូនមួយអីពូវៃធ្វើឆ្ងាញ់ណាទឹកថ្នោតប្អែមបើថាទឹកថ្នោតជូរជូរវាក៏ធ្វើខ្លែមគ្នាគាត់អាចយើងទលួយទៅផឹកយើងដឹកយើងដេញគោដេញកបីយោដល់ពេលអញ្ចឹងអាខែប្រាំងវត្តទឹករីងទឹកឡើងលើអាដើមថ្នោតនេះទៅទៅហូបទឹកវិថារមទឹកប្អែមវាមានទឹកប្អែមមានអាទឹកជូរជូរប្អែមជូរប្អែមផឹកនំក្មេងក្មេងចកគ្នាផឹកដើរចុះវិញចង្វឹងទីតាត់ទីណេះនៅក្នុងសម័យគ្រាដើមហ្នឹងអតីតកាលហ្នឹងពេលយើងមិនរកគោមើលកបីមើលអីក៏នៅដល់រងកែប្រអីនោះក្នុងក្មេងដល់ពេលយើងខែប្រាំងវិរិញទឹកអស់យើងមានទឹកកណាផឹកដងឯនោះតាមស្រុកស្រែចន្ទបតយើងមានតែថ្នោតហ្នឹងអ្នកខ្លះក៏ទៅថ្នោតប្អែមថ្នោតជួរអញ្ចឹងយើងឡើងទៅផឹករបៃបាត់ខាស់កនៅស្រីទឹកពេលយើងក៏ផឹកឲ្យជួរស្វឹងដល់តលិនតលែទៅពេញទៅប៉ាន់យីនៅគេអតីតកាលបងប្អូនហើយបាទឥឡូវនៅប្រែប្រួលហើយបាទហ្នឹងហើយបងប្អូនសម្រាប់ផឹកទឹកបន្តិចសិនក្តៅហ្នឹងមើលគាត់បាក់ជាជួបគ្នាវីដេអូក្រោយទៀតបាយបាយហ្នឹង